រាវមួយនេះបើមិនបំបែកនឹងអាចបង្កមហន្តរាយដល់អ្នកភូមិស្បាយបដាមើលសិកបដាតិចតិចឈួនខ្សែកហ្នឹងហើយរឿងបនតោងឆ្នាំងដីកុំតែសាកោអញយល់ប្រមទេអើយខានស៊ីខានចុកអាខានស៊ីខានចុកព្រះច័ន្ទអើយតើព្រះច័ន្ទវីដេអូក្រៅឆាកនៅក្នុងរឿងបន្តោងឆ្នាំងដីបានបង្ហោះក្នុងបណ្ដាញសង្គម Facebook ឲ្យទាយថាតើតារារូបណាកំពុងឆ្លើយឆ្លងជាមួយនីកុយដែលកំពុងហៅអាអាពេញមាត់ដោយសំឡេងគ្រប់គ្នាអាចទីច្បាស់ថាជាលោកពាក់មីបើទោះបីជាហៅអាពេញមាត់ប៉ុន្តែក្រៅឆាកវិញនីពាក់មីហៅនីកុយដោយគោរពបំផុតនោះគឺហៅលោកគ្រូពេញមាត់តែម្ដងយើងអាចចាំបានថាក្រុមកំប្លែងនីពាក់មីត្រូវបានបង្កើតឡើងបន្ទាប់ពីឆ្លងកាត់ការប្រកួតជាមួយនឹងនីកុយជាគណៈកម្មការមួយរូបផងដែរសូមបញ្ជាក់ថាវីដេអូដែលបង្ហោះនោះគឺជាខ្សែភាពយន្តដែលមានចំណងជើងថាបន្តោងឆ្នាំងដីគ្រប់គ្រងការផលិតដោយលោកហេងឡុងនិងដឹកនាំផលិតដោយលោកសុកជំនួហៃនីពាក់មីបន្តោងឆ្នាំងដីគឺជាវណ្ណកម្មដំបូងរបស់ផលិតកម្មសិល្បៈខ្មែរភាពយន្តរឿងនេះគ្រោងនឹងបញ្ចាំងជូនប្រិយមិត្តទស្សនាផ្លូវការនៅថ្ងៃទី15វិច្ឆិកា2018ខាងមុខតើឥឡូវសូមលោកអ្នកមើលឈុតក្រៅឆាកមួយសោយលេងសិនបបា